ចាចឹងនេះអាចនិយាយបានថាគឺគាត់និពន្ធចាតាក់ទងទៅនឹងជីវិតបិតរបស់គាត់ផ្ទាល់ផងដែរចាចាចឹងនេះខ្ញុំក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកចាជួបគ្នានៅវីដេអូក្រោយៗទៀត